ដើម្បីទទួលបានចំណេះដឹងល្អៗបន្ថែមសូមចូលទៅកាន់ Channel YouTube Ourn Sarath ហើយចុចពាក្យ Subscribe រួចចុចសញ្ញារូបកណ្ដឹង សំណួរពី YouTube សូមដាក់ប្រធានបទលើកក្រោយគឺរបៀបនៃការអានសៀវភៅឲ្យឆាប់ចាំ 2 វណ្ណធនៈសូ សំណួរយកមកពី YouTube YouTube នឹងជា YouTube នៅក្នុង Channel របស់យើង Channel របស់ You Can អញ្ចឹងបងប្អូនយើងបាន comment មកដើម្បីសួរ ហើយសំណួរនេះឲ្យយើងប្រាប់អំពីរបៀបអាន ដែលឆាប់ចាំ ការអានដែលឆាប់ចាំ គឺយើងត្រូវ ទី 1 គឺយើងត្រូវជ្រើសរើសសៀវភៅណាដែលយើងស្រឡាញ់ចូលចិត្តសិន បើយើងស្រឡាញ់ចូលចិត្តប្រឡំលោក យើងត្រូវអានប្រឡំលោក បើយើងស្រឡាញ់ចូលចិត្តសៀវភៅរឿង យើងអានសៀវភៅរឿង យើងស្រឡាញ់ចូលចិត្តអ្វី យើងយកសៀវភៅនឹងមកអាន អញ្ចឹងនៅពេលដែលយើងអានអ្វីដែលយើងស្រឡាញ់ចូលចិត្ត ធម្មពលនៃចំណង់ចំណូលចិត្តរបស់យើងនេះ វាបានផ្ដោតមកខ្លាំង ទៅលើអ្វីដែលយើង កំពុងតែអាន វាផ្ដោតបាញ់ចូលក្របភ្នែករបស់យើង វាធ្វើឲ្យធម្មពលនៃការមើលរបស់យើងមើលឃើញច្បាស់ មើលឃើញច្បាស់អញ្ចឹងដូចពិលដែលទៅតែបញ្ចូលថ្ម និងពិលដែលវាសាក់យូរហើយជិតអស់ភ្លើង ពេលដែលយើងដាក់ថ្មថ្មីៗទៅបាញ់ទៅឆ្វាច់យ៉ាងឆ្បាស់ យ៉ាងណាមិញ ភ្នែកដែលពោពេញដោយចំណង់ ដែលបុករុញពីខាងក្នុងនេះ វានឹងបុកទៅដល់ខួរក្បាល ខួរក្បាលនឹងបញ្ចេញធម្មពលមកតាមភ្នែក ឲ្យយើងមានភាពភ្លឺច្បាស់ទៅលើតួអក្សរដែលយើងអាន អញ្ចឹងហើយបានជាយើងត្រូវជ្រើសរើសសៀវភៅដែលយើងចូលចិត្តអាន ពីព្រោះសៀវភៅដែលយើងចូលចិត្តអានគឺជាសៀវភៅដែលយើងចង់អាន ហើយការចង់វាជាចំណីរបស់ចិត្ត ចិត្តរបស់យើងនឹងឲ្យតែអ្វីដែលយើងចង់ វាហក់ហេមកពឹបពឹបពឹប ចិត្តនឹងលោភលន់ ចិត្តនឹងវាអត់ឃ្លានណាស់ យើងអានសៀវភៅដែលយើងចូលចិត្តហើយ គឺយើងត្រូវចូលចិត្តអានសៀវភៅនឹងទៀត ដោយយើងរកគោលដៅឬក៏រកចំណីចិត្តមកដាក់ពីមុខថា អានសៀវភៅនឹងនាំឲ្យយើងចំណេញអី សៀវភៅដែលយើងចូលចិត្តហ្នឹងវានាំឲ្យយើងចំណេញអី ដែលយើងគិតថា បើយើងអានទៅនាំឲ្យយើងចេះ ចេះទៅមានប្រាជ្ញា មានប្រាជ្ញាទៅយើងលុយឆាយ មានប្រាជ្ញាទៅយើងជោគជ័យ មានប្រាជ្ញាទៅយើងមានលុយ អញ្ចឹងយើងឧបមាថា បើយើងអានសៀវភៅទៅ អានសៀវភៅនឹងទៅ យើងបានលុយ 1,000,000 ដុល្លារ បើយ៉ាងដូច្នេះមែន តើយើងសប្បាយចិត្តទេ តើធម្មពលនៃការអានរបស់យើងខ្លាំងទេ តើចិត្តរបស់យើងវាស្ទុះស្ទាមកទេ ចិត្តរបស់យើងដូចខ្លា អត់ចំណៃ 4-10 ថ្ងៃហើយ ស្រាប់តែឃើញលំញាំងដើរមកភ្លាម វាស្ទុះវឹបមកតបាក់ អញ្ចឹងបើសិនជាអ្វីដែលចិត្តយើងវាចង់វាចូលចិត្តវាអត់ឃ្លានហើយ វាស្រេកឃ្លានហើយ ចិត្តនឹងបញ្ចេញធម្មពលតាមកែវភ្នែកហ្នឹង ឲ្យយើងអានបានយ៉ាងដិតដាម ដិតដាមដូចយើងបោះត្រា ដែលទឹកជ្រលក់ទឹកជ្រលក់អញ្ចឹង យើងយកត្រាហ្នឹងមកបោះនឹង យកមកជ្រលក់ទឹកថ្នាំហើយយើងបោះពឹប វាច្បាស់ហើយវាជាប់នៅក្នុងខួរក្បាលរបស់យើងហ្នឹង សូម្បីតែអសរដែលយើងមើលមកជួរមកជួរហ្នឹង ក៏អសរហ្នឹងឬក៏រូបភាពហ្នឹង វាស្ថិតនៅក្នុងខួរក្បាលរបស់យើងដែរ ចំណុចទី 2 គឺយើងត្រូវជ្រើសរើសសៀវភៅណាដែលស្រួលអានសិន ស្រួលអានងាយអានសិន ពីព្រោះសៀវភៅដែលស្រួលអានយើងអត់ធុញ ស្រួលអានងាយអាន អានទៅឆាប់យល់ អានទៅឆាប់ចាំ អានទៅឆាប់ចេះ អញ្ចឹងតិចនិចដែលយើងធ្វើឲ្យយើងកាន់តែចូលចិត្តកាន់តែជក់អារម្មណ៍ កាន់តែចង់អាន គឺរោគសៀវភៅដែលយើងចូលចិត្តអាន នៅពេលដែលយើងចូលចិត្តអាន អានទៅវាអត់នឿយណាយ ការព្យាយាមរបស់យើងក៏ពុះពៀរទៅតាមឧបសគ្គទាំងឡាយ អត់ដល់ងុយដេក បើសៀវភៅនោះវាពិបាកអាន សៀវភៅយើងចូលចិត្តដែរតែវាពិបាកអាន វាស្មុគស្មាញ រឿងស្រាប់តែចេញមករឿងរាមកេរ្តិ៍ រឿងអីណាដែលយើងវិភាក ធំដុំណានោះ ហើយខួរក្បាលយើងនៅទូចទូច អាយុយើងនៅក្មេងខ្ចី យើងតែវិភាកមិនចេញ ដល់វិភាកមិនចេញទៅ យើងខ្ជិលអាន អញ្ចឹងបើយើងចាប់ដើមអានសៀវភៅ ឧទាហរណ៍សៀវភៅរឿងខ្លីៗ អានទៅសប្បាយឬក៏សៀវភៅរឿងកំប្លែង អានទៅរីករាយ អានទៅសប្បាយ អានទៅរំភើប ក៏អាចធ្វើឲ្យយើងឆាប់ចាំដែរ ចំណុចទី 3 បច្ចេកទេសនៅក្នុងការអាន គឺយើងត្រូវតែអានសៀវភៅមួយក្បាល យើងកុំអានមួយស្លឹក យកផ្ដោតអារម្មណ៍ យកចាំ ដំបូងគឺយើងត្រូវអាន content របស់វាសិន អានមាតិកាហ្នឹងអានពីចុងរហូតដល់ចប់មើល មាតិកាមាតពរ 2 តពរ ហ្នឹងអានមើល ក្នុងហ្នឹងគេមានមេរៀនអីខ្លះ មានប្រធានបទអីខ្លះ អានមាតិកាហ្នឹងចប់ហើយ បានបើកមេរៀនមួយមួយអាន បើកមេរៀនមួយមួយហ្នឹងគឺបើកអានតែចំណងជើងទេ អានចំណងជើងមេរៀន ហើយស្វែងយល់មើលចំណងជើងមេរៀន ដែលគេថាអូអានេះស្មោះត្រង់ យើងគិតក្នុងចិត្តយើងស្មោះត្រង់គេនិយាយពីអី បន្ទាប់ពីស្មោះត្រង់មក ដាក់វិន័យលើខ្លួនឯង បន្ទាប់ពីដាក់វិន័យមកលើខ្លួនឯងមក មេរៀនមួយទៀតគឺរៀបចំអិរិយាបថឲ្យបានត្រឹមត្រូវ អាហ្នឹងឧទាហរណ៍ អញ្ចឹងណា យើងអានចំណងជើងមួយមួយ ឲ្យអស់មួយសៀវភៅហ្នឹងសិន ពេលដែលយើងអានអស់មួយសៀវភៅហ្នឹងហើយ យើងបើកចំណងជើងតដែលហ្នឹងយកមក
an vi tru tru an vi tru tru chop chnong chueng muoy an chnong chueng muoy chop chnong chueng muoy an chnong chueng muoy jeung an tru tru hai ban jeung chap dam kan lum at nang keu jeung chap dam an doi yok chet tuk dak doi pdot arom ba sen te tha lovol dak bai oy chruk ay jeung jeung ket tha ma maung ni samrap ka an doichne oy na na dak bai chnuoh jeung teu រវល់ ដឹក គោ ចូល រោង អី ហ្នឹង 1 ម៉ោង ហ្នឹង គឺ យើង សម្រាប់ អាន ជាង កុំ ឲ្យ មាន ការ រំខាន កើត ឡើង ចំពោះ អារម្មណ៍ របស់ យើង យើង ចាប់ ដើម អាន ដោយ យក ចិត្ត ទុក ដាក់ អាន ដោយ យក ចិត្ត ទុក ដាក់ អាន តាម លំដាប់ លំដោយ ព្រោះ មេរៀន ខ្លះ តល តែ អាន តាម លំដាប់ លំដោយ បាន យើង យល់ ដូច មេរៀន គណិត វិទ្យា វា មាន តំណាក់ តំណង តាម លំដាប់ លំដោយ របស់ វា ហើយ បើ ថា រឿង ខ្លី ខ្លី ដាច់ ដោយ ឡែក វិញ យើង ចង់ អាន កន្លែង ណា ក៏ បាន ដែរ តែ មេរៀន ខ្លះ ត្រូវ តែ អាន ពី លើ ចុះ ក្រោម អាន ពី មេរៀន ទី 1 ទៅ ដល់ មេរៀន ចុង បញ្ចប់ អញ្ចឹង នៅ ពេល ដែល យើង ចាប់ ដើម អាន តាម លំដាប់ លំដោយ បែប ហ្នឹង ទៅ វា ងាយ យល់ ក៏ ងាយ យល់ តំណាក់ តំណង វា រុញ ច្រាន ឲ្យ យើង ឆាប់ ចាំ ក៏ ឆាប់ ចាំ បន្ត មក ទៀត ចំណុច ទី 5 គឺ យើង អាន ដោយ ច្បាស់ ច្បាស់ អាន ដោយ ច្បាស់ ច្បាស់ ហើយ ខ្លាំង ខ្លាំង ច្បាស់ ច្បាស់ ខ្លាំង ខ្លាំង ហ្នឹង គឺ បើសិន ជា អត់ មាន មនុស្ស ស្រែក បដាយ ទៅ អាន ឲ្យ លឺ លឺ តែ បើ មាន មនុស្ស យើង អាន ខ្លាំង ខ្លាំង តែ អាន ខ្លាំង ខ្លាំង ក្នុង ចិត្ត យើង ក្នុង ចិត្ត យើង អាច អាន ខ្លាំង ខ្លាំង បាន តា មែន ទេ ក្នុង ចិត្ត យើង យើង ចង់ ធ្វើ អី ក៏ បាន ដែរ យើង ចង់ យំ ក្នុង ចិត្ត យើង ក៏ បាន យើង ចង់ ស្រែក ក្នុង ចិត្ត យើង ក៏ បាន យើង ចង់ ញិញ ក្នុង ចិត្ត យើង ក៏ បាន ដែរ មែន ទេ អញ្ចឹង យើង អាន ខ្លាំង ខ្លាំង បើ អត់ មាន មនុស្ស ខ្លាំង ខ្លាំង តាម មាត់ បើ មាន មនុស្ស ខ្លាំង ខ្លាំង តាម ចិត្ត ខ្លាច រំខាន ដល់ គេ ឬ ក៏ ថា បើ យើង ស្ងួត អំពង់ ក លាក អំពង់ ក យើង អាន ខ្លាំង ខ្លាំង ក្នុង ចិត្ត យើង អាន ក្នុង ចិត្ត យើង ឲ្យ ខ្លាំង ខ្លាំង ល្អិត ល្អិត ច្បាស់ ច្បាស់ សង្កត់ សង្កត់ ពីព្រោះ នៅ ពេល ដែល យើង អាន ច្បាស់ ច្បាស់ ខួរ ក្បាល យើង នឹង វា ចាំ ណា អា រឿង ច្បាស់ ច្បាស់ ហ្នឹង ច្បាស់ ច្បាស់ ហ្នឹង គឺ វា ធ្វើ ឲ្យ ខួរ ក្បាល យើង ងាយ ចាំ យើង មើល រូប ភាព ច្បាស់ ច្បាស់ ទៅ អសរ ដែល គេ សរសេរ ច្បាស់ ហ្នឹង វា ចូល ក្នុង ខួរ ក្បាល យើង យើង យក ចំណង ការ ផ្ដោត អារម្មណ៍ បញ្ចេញ ឲ្យ ច្បាស់ ច្បាស់ ដែល យើង ស្ដាប់ ចម្រៀង ក្តី យើង ស្ដាប់ អ្នក ណា និយាយ ក្តី បើ គេ និយាយ មក ច្បាស់ ច្បាស់ យើង ងាយ ចាំ ណា អញ្ចឹង បើ យើង អាន ច្បាស់ ច្បាស់ ក៏ វា ដូច យើង ផ្ដោត បាញ់ ភ្លើង មក ច្បាស់ ច្បាស់ យើង មើល ម៉ាស៊ីន កូពី នៅ ពេល ដែល ម៉ាស៊ីន កូពី ហ្នឹង ភ្លើង បាញ់ មក ចំ ហ្វីល យ៉ាង ខ្លាំង ម៉ាស៊ីន កូពី ហ្នឹង ច្បាស់ ខួរ ក្បាល យើង ក៏ ដូច ម៉ាស៊ីន កូពី អញ្ចឹង កាល ណា យើង ផ្ដិត រូប ភាព យើង បាញ់ អា ភ្លើង ហ្នឹង មក ស្រូប យក រូប ភាព ឬ ក៏ តួ អសរ ឲ្យ ខ្លាំង វា ច្បាស់ កែ ផ្នែក យើង ដូច ម៉ាស៊ីន ថត រូប អញ្ចឹង កាល ណា យើង បាញ់ ភ្លើង មក ខ្លាំង តាម ភ្នែក ហ្នឹង រូប ភាព ចូល ក្នុង ខួរ ក្បាល យើង វា ច្បាស់ ចំណុច ទី 6 បន្ទាប់ ពី យើង អាន អនុវត្ត តាម គោល ការ តាម ជំហាន តាម ចំណុច ទាំង 5 ខាង លើ នឹង ហើយ ចំណុច ទី 6 គឺ យើង អាន បណ្ដើ គិត បណ្ដើ អាន បណ្ដើ វិភាគ បណ្ដើ អាន បណ្ដើ ត្រេះ រិះ ពិចារណា បណ្ដើ បើសិន ជា អាន ទៅ គេ ថា បើសិន ជា អាន ទៅ គេ ថា ដុំ ថ្ម ធ្លាក់ ពី លើ កំពូល ភ្នំ រមៀល មក តុក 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 រក តុក តុក កម្លាំង បុក មក ខ្លាំង អញ្ចឹង យើង ពិចារណា យើង ស្រមើល ស្រមៃ ទៅ រូប ភាព ហ្នឹង អញ្ចឹង ពេល យើង អាន ទៅ យើង ឃើញ ដុំ ថ្ម ធ្លាក់ ពី លើ កំពូល ភ្នំ មក ហើយ យើង វិភាគ ហ្នឹង វិភាគ យើង ត្រេះ រិះ ពិចារណា ទៅ ហើយ បើ គេ ថា សំឡី ដែល យើង បោច ពី ខ្នើយ ឬ សំឡី កោ យើង បោច ទៅ វា ហើរ ឡើង លើ អញ្ចឹង យើង ចាប់ ដើម ស្រមៃ ទតិធិ ភាព ហ្នឹង ទតិធិ ភាព ដែល សំឡី ហ្នឹង ហោះ ហើរ ហ្នឹង ហើយ ក៏ យើង ចាប់ ដើម ត្រេះ រិះ ពិចារណា ថា ហេតុ អ្វី បាន ជា វា ហោះ ហើរ វា ហោះ ហើរ ដោយ សារ តែ វា ស្រាល វា ហោះ ហើរ ដោយ សារ តែ សម្ពាធ ខ្យល់ ធ្ងន់ ហ្នឹង មក រុញ ច្រាន វា ឲ្យ វា អណ្ដែត ឡើង លើ យើង ត្រេះ រិះ អាន បណ្ដើ សម័យ សម័យ បណ្ដើ ហើយ ត្រេះ រិះ ពិចារណា ទៅ លើ ហេតុ ផល ជា បណ្ដើ បណ្ដើ ជា បន្ត បន្ទាប់ បើ អត្តបត និយាយ ថា មនុស្ស ដេក ធ្លាក់ ពី លើ ខ្នើយ ស្លាប់ យើង ចាប់ ដើម គិត យើង ចាប់ ដើម ឆ្ងល់ យើង ចាប់ ដើម ពិចារណា តា ហេតុ អី បាន ស្លាប់ ស្លាប់ ដោយ សារ អី ដោយ សារ តែ ដាច់ សរសៃ ឈាម ខួរ ក្បាល ដោយ សារ តែ ខ្យល់ គោ អញ្ចឹង នៅ ពេល ដែល យើង អាន ដល់ សាច់ រឿង ហ្នឹង យើង សម័យ ទៅ លើ សាច់ រឿង ហ្នឹង ហើយ យើង ពិចារណា ទៅ លើ សាច់ រឿង ហ្នឹង វា ធ្វើ ឲ្យ ព័ត៌មាន ហ្នឹង ខ្លាយ ទៅ ជា ទិន្នន័យ មួយ ដែល ចូល ទៅ ក្នុង អនុ សម្បញ្ញៈ របស់ យើង ហើយ នៅ ពេល ដែល វា ចូល ទៅ ក្នុង អនុ សម្បញ្ញៈ របស់ យើង ហើយ អនុ សម្បញ្ញៈ របស់ យើង លុប មិន បាន ទេ វា ដូច ជា ណា ម្នាក់ ផ្ទះ កំភ្លៀង យើង អញ្ចឹង ណា ក្នុង មួយ ជីវិត យើង បំភ្លេច អា គាត់ នឹង មិន បាន ទេ ហើយ ក៏ វា ដូច ជា ណា ម្នាក់ ថើប យើង អញ្ចឹង ណា ដែល យើង ស្រឡាញ់ ឬ មិន ស្រឡាញ់ ក្តី ហ្នឹង ផ្លេច អត់ បាន ទេ ព្រោះ ទិន្នន័យ ហ្នឹង វា ស្រាប ស្រាល ដល់ សរសៃ ប្រសាទ ដល់ អនុ សម្បញ្ញៈ ណោះ ចំណុច ទី 7 ចំណុច ទី 7 ហ្នឹង អា ហ្នឹង ស័ក្តិសិទ្ធិ ណា អាន ឲ្យ ឆាប់ ចាំ គឺ អាន ច្រើន ដង ទៅ
ăn chả đong tới chạp chạm bởi ăn mà đong mình chạm pi đong mình chạm bay đong mình chạm buôn đong ăn chỉ rưỡi rưỡi ăn ở ban nhức nhọp ăn chả đong đôi dương phe và nia đôi dương tuần tinh chăng ní cứ là biệp chạm dương này dây pi là biệp chạm mối tiết để dương ai đừng chọn chạm mình phải cứ ca chọn chạm để cất một pi ca yul ca chọn chạm để cất một pi por miên vì mình bắt tana pi khu các bao dương thế bản tai vi thắt nơi non chân sọt top nơi bể để dương trụ rừng rào xên xên tại bờ sân chỉ dương chập đầm ăn nụ vọt chập đầm phơ bắt bị sao tăng ăn nông việt trôi được non khu các bà được bao dương hay bờ dương chập đầm ngon hay xoay rô rực cô hay bờ chạy để nón ăn cát nơi rừng rào na mùi đôi chân này dương chập đầm yul đào bể dương chập đầm yul tới dương khai từ chia một nút để ăn plate à yul nó cứ cát lang là hột yul nó cứ khạ bay bảy nhà ri chấm ra này nên vị thi trong chạm, vị thi trong chạm để dương rụm lực chỉ rươi rươi, để dương an chỉ rươi rươi. Rương trong chạm này chỉ rương đại sống khăn, chỉ mùa than cứ đậm bốn, hay có chỉ spin đậm bốn để nộm ở dương chiên tự đo ca dùl. Môn nâng dùl dương tới trong chạm sần. Tốp bị trong chạm tới dương trẻ, và tốp bị dương trẻ hơi dương dùl. Nên là bê để dương dùl hơi, bánh nhà dương ri chùm ràn. Bánh nhà dương ri chùm ràn hơi, bạch sai tới lộ hồ này. Chúng nói tiếp rằng bấy cứ ca rùm lực đôi sạch tệ. Rùm lực đôi sạch tệ ná. À vậy để dương thơ rô ngay. Bởi dương thơ rô ngay. Chỉ rươi rươi chi tùm lọp năng. Bởi ọt mình sạch tệ nơi chọp thế. Ọt chạm thế. Trên ca an sạch phát có đôi khí này. Dương thơ rùm lực lang vinh. Bởi ta ca rùm lực lang vinh ní. Chỉ ca rùm lực đôi sạch tệ. Ca rùm lực đôi sạch tệ. Cứ chỉ ca rùm lực đôi smart đấy đừng. Đừng thác luôn năng cổng phong an ở vây. Ất tình này dạng mệt. Bởi dương án đôi mình đừng Ất tình này dạng mệt. Dương án mình smart ở đây thế. Dương đừng chạp lệch. Vì đôi chỉ dương hộp bài rõ thằng ngày chăng. Hộp bài rõ thằng ngày. Bởi dương mình ban rùm lực đôi sở tệ thế. Dương đừng chạp lệch. Bởi xin được thằng ngày ni. Bị bực mình. Liên nhằm bài cho mỗi ấy. Yeah. Trầy khò. Bị bực mình. Liên nhằm bài đôi trầy khò. Đã bìm sao mình. Liên nhằm bài đôi ấy. Dương có ai rùm lực khơi đài. Đã bìm mà sao mà ngay. Dương hộp bài cho mỗi mà hộp ấy. Dương rùm lực tới dùn tịch bàn dương đằng đó là phê bàm ngay môn dương hộp bài chú môi xùm lo ấy chú môi mà hộp ấy dương ọt đằng tề bộ dương ọt bàn rùm lực viết đòi sạch tệ xa mà ở đây đó mà phê ngay môn dương hộp bài chú môi ấy chú môi mà hộp ấy có dương ọt đằng đài dương phê lệch bạch ở hai vì bộ dương ọt bàn rùm lực đòi xa mà ở đây giang nam mình cũng tha lấy ca hộp bài xung bây tài ca sẽ liệt bẹ có đôi khuyên chăng đây bởi thật ngay nè dương bẹ áo bò ấy dương bẹ áo mùi ná, sẽ liệt khâu mùi ná, dương ách đằng. Tại phim ra mình, dương bẹo áo mùi ná, khâu mùi ná, dương ách đằng. Cho pram thang ngày môn, bẹo áo mùi ná, sẽ liệt khâu mùi ná, dương ách đằng. Pâl thang ngày môn, bẹo áo bò ấy, khâu bò ấy, áo mùi ná, khâu mùi ná, dương ách đằng. Bởi dương ách ban rùm lực đói mà ở đây, đói sẽ tệ. Tuy tử vinh, bởi dương an có đôi khí nền chẳng, bởi dương an chọp hơi, an tràn đòn hỏi, tại mình ban rùm lực đôi sở tệ, mình ban rùm lực đôi smart ở đây tế. Vì ọt miên ở vấy để chọn chạm thật nông nông khu của bà rồi bao dương tiết tế. Vì mình mên miên này thà, bỏ rùm miên tầng ọt nông việc tiết chênh bì, ông chọn chạm bao dương tế. Bần tay miên này thà, việc cọp bạch đôi mà chôl, để lẽ chôl được nông đầy sạch. Việc cọp bạch ở hỏi. Dương ọt ban cả cô cả cái sốt sao chưa viên màu làng vĩnh. Chân mê riêng tặng lại để dương ban an thông sập hợp đường hơi. Dương ta rùm lực vía đôi sạch tệ. Rùm lực tham mê riêng tì mũi kênh dây bì ấy. Mê riêng tì bì kênh dây bì ấy. Mê riêng tì bay kênh dây bì ấy. Mê riêng tì buôn kênh dây bì ấy. Mê riêng tì pram kênh dây bì ấy. Thằng ngày ní bà dương rùm lực thà. Thằng ngày ní dương bè áo bò xô. Đó bê thằng ngày nâng cổ lòng phát tới dương rùm lực tiết thà bìm sân mênh. Dương bê áo bò xó. Hay bà cổ lòng phát bê thằng ngày dương rùm lực tiết thà. Dương bê áo bò xó. Dương rùm lực tạ bê buôn đoàn tới. Mà chân nam cỏ kì xua dương thà. Cà bị thằng ngày tìm mà phê bàm buôn. Khai bê dương bê áo bò ấy dương đừng. Ôi tà dương ban rùm lực thà nè. Thằng ngày tìm phê bàm buôn dương bê áo bò ni. Thằng ngày tìm mà phê bàm buôn dương bê áo bò ni. Thằng ngày tìm mà phê bàm buôn dương bê áo bò ni. Dương rùm lực đôi smart đấy. Bị bệnh ngay tới dương tròn chạm ở chữ vật. An dập hơi có đôi khí nhiệt đài. An ở chạm cứ an ấy rùm lực xa lặng vĩnh đôi smart ở đây. Rùm lực lặng vĩnh đôi cả đăng. Smart đây nâng cứ cả đăng chọp chiến nịch. Smart đây nâng cứ sở tệ để đăng chọp chiến nịch. Mình plech, mình plot, mình plang. Xùm rạp lúc nẹ, đã miễn xùm nụ trong xú. Ai chọc xế nó không có mần bàn. Nơi xùm nụ đã chết lẽ bỏ lúc nẹ. Dương khởi nhóm, nâng chết rồi. Dương xùm nụ bỏ lúc nẹ, mốc bỏ xài. Số một cùng.